សូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ Channel Stand Up របស់យើងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានជីវិតនិងសង្គមចាស់តាក់ទងទៅនឹងជួយ Share បន្តផងដោយសារតែញ៉ាំមីកញ្ចប់រាល់ថ្ងៃតបធូរឲ្យក្មេងស្រីម្នាក់នេះស្ថិតក្នុងសភាពគួរឲ្យសង្វេគចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំយោងតាមប្រភពព័ត៌មានរបស់ថៃមួយឈ្មោះ newsanok.com បានចុះផ្សាយថាមានករណីរន្ធត់មួយដែលក្មេងស្រីម្នាក់ដេកស្ទើរតែលែងនឹងខ្លួននៅលើគ្រែអស់រយៈពេលជាង2ឆ្នាំដោយសារតែញ៉ាំមីលើសកម្រិតពេកក្នុងនោះផងដែរកាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017កន្លងទៅប៉ុន្មានថ្ងៃនេះមាន website ខាងលើបានចុះទៅសម្ភាសផ្ទាល់ជាមួយម្ដាយនិងជីដូនក្មេងស្រីរងគ្រោះដោយសារការបរិភោគមីកញ្ចប់ហួសកម្រិតនេះដោយម្ដាយរបស់ក្មេងស្រីរងគ្រោះបានប្រាប់ឲ្យដឹងថារឿងរ៉ាវនេះបានកើតឡើងកាលពី2ឆ្នាំមុនក្មេងស្រីរងគ្រោះអង្គុយញ៉ាំមីសុកសុកស្រាប់តែប្រកាច់ហើយសន្លប់គាត់ក៏បានបញ្ជូននាងទៅមន្ទីរពេទ្យយ៉ាយ៉ាខៅប៉ុន្តែហួសពេកបន្តិចព្រោះផ្ទះរបស់គាត់នៅឆ្ងាយពីផ្ទះភ្លាមៗនោះដោយសារមិនអាចជួយសង្គ្រោះបានម្ដាយក្មេងនេះក៏ដាច់ចិត្តបញ្ជូននាងទៅមន្ទីរពេទ្យធំដែលមានឈ្មោះត្រាងព្រោះមានចាស់ព្រោះនាងមានអាការៈធ្ងន់ធ្ងរខ្លាំងពេកដោយបេះដូងរបស់នាងសឹងតែឈប់ដំណើរការទៅហើយតែគ្រូពេទ្យបានព្យាយាមជួយឲ្យវាត្រឡប់មកលូតធម្មតាមកវិញក្នុងរយៈពេល2ខែក្រោយពីការជួយសង្គ្រោះនោះស្ថានភាពរបស់នាងនៅតែមិនល្អដដែលបន្ថែមពីនេះគ្រូពេទ្យបានបន្សល់ថាចាសំតើបានពន្យល់ថាមកពីក្មេងស្រីរងគ្រោះបរិភោគមីកញ្ចប់នេះច្រើនហួសពេកហើយធ្វើឲ្យក្នុងខ្លួនរបស់នាងខ្វះនៅសារធាតុចិញ្ចឹមជាច្រើនដូចជាកង្វះសារធាតុរ៉ែខ្សោះជាតិទឹកសូដ្យូមខ្ពស់តម្រងនោមធ្វើការយ៉ាងលំបាករហូតដល់ទឹកនោមមានពណ៌លឿងម្ដាយរបស់ក្មេងស្រីរងគ្រោះបានប្រាប់ថាកូនរបស់ខ្លួនញ៉ាំមីក្នុងមួយថ្ងៃមាន3ទៅ4កញ្ចប់ឯណោះដូចនេះសូមបងប្អូនគ្រប់រូបមេត្តាយកចិត្តទុកដាក់ឲ្យមែនទែនចំពោះកូនរបស់ខ្លួនជាពិសេសការទទួលទានមីកញ្ចប់រៀងរាល់ថ្ងៃចាតាក់ទងទៅនឹងព័ត៌មានចែករំលែកថ្ងៃនេះក៏សូមចាស់ផ្ដាំផ្ញើទៅដល់បងប្អូនដែលចូលចិត្តញ៉ាំមីចាស់កញ្ចប់ផងដែរសូមចាស់ថែរក្សាសុខភាពជីវៀងកើតអាការៈឬក៏ជំងឺបែបនេះសូមចាស់ជៀសវាងទៅយើងកុំទទួលបរិភពលើសកម្រិតប្រសិនបើយើងចង់ញ៉ាំគឺយូរយូរម្ដងបានហើយចាស់ការពារសុខភាពខ្លួនឯងល្អប្រសើរជាងចាស់ព្យាបាលផងដែរចាស់តាក់ទងទៅនឹងព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ Channel Stand Up របស់យើងខ្ញុំប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗក្តៅក្តៅផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់យើងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗទៀតមានពាក្យពេចន៍សម្ដីទាំងណាមិនសមរម្យនោះក៏សូមខន្តីបិទទុកជាមុនផងដែរចាស់សូមអរគុណក៏សូមជម្រាបលា